ទាបពីរជាន់ចំណាយលុយរត់ជាង700,000 ដុល្លារពិតជាមិនប្រក្រតីមែនបាទប្រពន្ធពរមានបានសម្លាយចេញពីមន្ត្រីពេទ្យព្រះកុសមៈហៅប៉ែឧសង្ឃបានឲ្យ TNM TV Online ដឹងថាគាត់បានជួសជុលលៀបថ្នាំអាគីកម្ពស់ពីរជាន់ចំណាយថវិកាជាតិបាទជាង700,000 ដុល្លារពិតជាមិនប្រក្រតីឡើយតែគេនិយាយបានថាការខុកខិតជាប្រព័ន្ធដើម្បីជាប្រយោជន៍បានប្រយោជន៍ចែកគ្នាដាក់ហៅប៉ៅទៅវិញបាទការជួសជុលអាគារមន្ត្រីពេទ្យនោះត្រូវបានសម្លាយឲ្យដឹងទីថាពុំមានការដេញថ្លៃនោះទេគឺការចរចាថ្លៃដោយមានការត្រូវរើគ្នាជាមួយនឹងក្រសួងសេដ្ឋកិច្ចអេរ៉ៃធុក្រសួងសុខាភិបាលគឺគេចាប់យកក្រុមហ៊ុនមួយដែលជាបាក់ពួកមកជួសជុលតែម្ដងអញ្ចឹងបានជាជួសជុលអាគារពីរជាន់សោះត្រូវចំណាយអស់លុយរត់ចំនួន3,120 លានរៀលបាទប្រមាណជាង700,000 ដុល្លារសហរដ្ឋអាមេរិកនេះឯងប្រពន្ធព័ត៌មានបានបន្តទីថាការចរចាថ្លៃនោះគឺធ្វើឡើងនៅថ្ងៃ21 សីហាឆ្នាំ 2017ដែលមានតម្លៃចំនួន3,120 លានរៀលហើយក្រសួងសេដ្ឋកិច្ចបានឯកភាពជាមួយក្រុមហ៊ុន PSDN Common បាទដោយមានកិច្ចសន្យាលេខ10/121/Sohono/Oloso ចុះថ្ងៃទី31 តុលាឆ្នាំ 2017ស្តីពីការជួសជុលអគារជំហានទី1ជំហានទីបាទជាន់ទី2និងទី3បាទតាមភាពមកក្របប្រដីនេះត្រូវបានក្រុមបច្ចេកទេសខាងសំណង់ហាងថាបាទត្រឹមតែជួសជុលអគារពីរជាន់នោះយ៉ាងច្រើនណាស់ចំណាយថវិការដ្ឋប្រមាណតែ60,000 ដុល្លារអីប៉ុណ្ណឹងទេគឺមិនគួរចំណាយអស់ដល់ទៅ700,000 ដុល្លារទេប្រពន្ធព័ត៌មានបានឲ្យដឹងទៀតថាការជួសជុលនោះគឺមានការដូរការ៉ូបូកជញ្ជាំងលៀបថ្នាំទាំងស្រុងទាំងក្រៅដូរបង្អួចទ្វារពលមិនបំពាក់គ្រឿងបរិក្ខារពេលឡើយដូច្នេះទូរលេខអស់ដល់ទៅជាង700,000 ដុល្លារនោះគឺជាតម្លៃខ្ពស់កប់ពពកអាចស្ថិតក្នុងភាពអាចកំបាំងដែលអង្គភាពប្រជាអង្គភាពពុកលួយមិនត្រូវមើលរំលងនោះទេជុំវិញភាពមិនប្រក្រតីនេះកាលពីថ្ងៃ12 ធ្នូឆ្នាំ 2017លោកតាន់សកុននាយកមន្ត្រីពេទ្យព្រះកុសមៈហៅពេទ្យឧសង្ឃបានឲ្យ TNM ដឹងតាមរយៈទូរស័ព្ទយ៉ាងខ្លីថាបញ្ហាចំណាយលើការជួសជុលអគារនេះគឺមានក្រុមប្រឹក្សាពិបាលត្រឹមត្រូវហើយវិជាការងាររបស់ក្រសួងសុខាភិបាលឯខាងមន្ត្រីពេទ្យចាំតែអនុវត្តតែប៉ុណ្ណោះពិសេសការចាយវិញនោះគឺមានការទុកនិតត្រឹមទៅដែរប៉ុន្តែអ្វីដែលធ្វើឲ្យសាធារណជនរីករាយនោះគឺខាងមន្ត្រីពេទ្យក្រសួងសុខាភិបាលនិងក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុពុំបានប្រកាសឲ្យក្រុមហ៊ុននានាចូលដេញថ្លៃជួសជុលឡើយគឺពួកគេចាប់យកក្រុមហ៊ុនជាបាក់ពួកឲ្យជួសជុលតែម្ដងបើបើកឲ្យមានការដេញថ្លៃដំណងខ្លាចបាត់បង់ផលប្រយោជន៍ផ្ទាល់ខ្លួនព្រោះมันខ្វះទេក្រុមហ៊ុនចូលរួមដេញថ្លៃនោះតែមកពីគេมันបើកភ្លើងខៀវឲ្យអ្នកដទៃចូលបែបអញ្ចឹងហើយបានជាតម្លៃជួសជុលអស់ដល់ទៅ3,120 រៀលនោះប្រជាពលរដ្ឋបារីគុណបន្តទៀតថាតាមក្រសួងស្ថាប័ននីមួយៗចេះតែមាននីតិវិធីរដ្ឋកម្មដោយឡែកនឹងករណីពិសេសនោះហើយទើបចេះតែកើតមានឡើងអំពើពុករលួយជាប្រព័ន្ធនេះឯងតែបើមានការដេញថ្លៃត្រឹមត្រូវច្បាស់ជាពុំមានអំពើពុករលួយឡើយបើករណីនេះធានអំនឹងផ្សាយបន្តបន្តទៀតនៅពេលក្រោយគណៈទទួលព័ត៌មានថ្មីថ្មីបន្ថែមទៀតបាទបាទអរគុណលោកចម្រុងបាទព័ត៌មាននេះពិតជាក្រៅគ្រប់ជុំជ្រោយហើយបាទបាទអញ្ចឹងបានន័យថាប្រិយមិត្តគាត់ឆ្ងល់បាទគាត់សួរថាគ្រាន់តែជួសជុលនៅអគារជាន់ទី2និងជាន់ទី3បាទជួសជុលដោយកន្លែងទេមិនមែនជួសជុលទាំងស្រុងទេហើយការជួសជុលនេះទៀតសោតគឺជួសជុលក្នុងដំណាក់កាលទី1បាទអញ្ចឹងបើតាមដែលខ្ញុំទទួលបានព័ត៌មានជាក់លាក់មួយលោកចម្រុងបាទគឺថាជួសជុលនៅអគារហ្នឹងគឺអស់ប្រាក់ជាង77,000បាទ77,000ដុល្លារ
បាទអញ្ចឹងគឺថាថវិកានេះអស់ច្រើនហើយអ្វីដែលប្រជាពលរដ្ឋគាត់រិះគន់នោះគឺថាបើសិនជាយើងដាក់ដេញថ្លៃត្រឹមត្រូវមានក្រុមហ៊ុនចូលមកចូលរួមដេញថ្លៃច្បាស់លាស់គឺมันចំណាយថវិកាអស់ដល់ប៉ុណ្ណឹងទេបាទដោយពួកគាត់បានលើកឡើងថាយ៉ាងហោចណាស់យើងថាវាយឲ្យអស់ចុះ5ទៅ60000ដុល្លារទេតែគាត់ជួសជុលលៀបថ្នាំដូរក្រោអីប៉ុណ្ណឹងបាទមិនគួរណាចំណាយអស់អញ្ចឹងទេអញ្ចឹងនេះគឺដោយសារមូលហេតុដែលថាមានករណីពិសេសបាទអញ្ចឹងហើយករណីពិសេសហ្នឹងហើយបានប្រជាពលរដ្ឋគាត់បានរិះគន់គាត់ថាមានករណីពិសេសគឺមានអំពើពុករលួយបាទប៉ុន្តែបើសិនជាអត់មានករណីពិសេសហ្នឹងមានការបើកឲ្យក្រុមហ៊ុនចូលរួមដេញថ្លៃគឺអត់មានអំពើពុករលួយកើតឡើងទេបាទត្រង់ហ្នឹងហើយបានប្រជាពលរដ្ឋគាត់រិះគន់អញ្ចឹងគាត់ថាករណីពិសេសនេះគឺមានការខុបខិតជាប្រព័ន្ធពុករលួយបាទធ្វើឲ្យថវិការដ្ឋបាត់បង់ជាច្រើនបាទប៉ុន្តែជុំវិញករណីនេះTNM បានសម្ភាសទៅលោកបណ្ឌិតបាទដែលមានសម្លេងគាត់ភ្ជាប់មកជាមួយផងនោះអញ្ចឹងសូមឲ្យសហការីរបស់ខ្ញុំមេតាឲ្យគាត់ឲ្យសាធារណជនបានជៀបតិចមើលបាទតែគាត់ឆ្លើយយកបែបខ្លះបាទបាទអាឡូអាឡូជំរាបសួរលោកសុគន្ធបាទបាទបាទលោកសុគន្ធខ្ញុំសេចក្ដីខលពីទូទាស់ TNM តើលោកបាទបាទលោកខ្ញុំអាចរំខានបន្តិចបានទេលោកមានបញ្ហាអីសេចក្ដីបាទចេះខ្ញុំចង់ជម្រាបសួរលោកចេះករណីជួសជុលអគារមន្ទីរពេទ្យលោកសង្ឃហ្នឹងណាបាទបាទបាទហ្នឹងហើយដែលខ្ញុំបានទទួលសេចក្ដីរាយការណ៍ពីសហការីរបស់ខ្ញុំហ្នឹងគាត់ថាអត់មានការដេញថ្លៃទេជួសជុលអគារមួយជាន់ពីរជាន់ណាលោកតើលោកយល់ចាំមិនដែរតាមប្រការហ្នឹងវាចេះគឺជាកិច្ចការរបស់ក្រុមប្រឹក្សាវិបាលហើយជាការងាររបស់ក្រសួងទេយើងគ្រាន់តែអនុវត្តទេបាទបាទហើយចេះបាទបាទពីព្រោះវាប្របាទនឹងនិយាយបាទបាទលោកបាទហើយដើម្បីបំភ្លឺហ្នឹងក៏យើងប្រជុំក្រុមប្រឹក្សាវិបាលសិនអញ្ចឹងបាទបាទបាទពីព្រោះមន្ទីរពេទ្យមិនអាចធ្វើអីក្រៅពីក្រុមប្រឹក្សាវិបាលទេបាទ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 សូម្បីតែនេះថាចារក្នុងហ្នឹងក៏មានកុងតឡឺតែប្រពន្ធដែរបាទបាទបាទអរគុណតាបាទមិនដែរលោកចម្រុងបាទបាទលោកនាយកហ្នឹងក៏មានប្រសាសន៍ហើយថាធ្វើអីក៏មានក្រុមសាវិបាលដែរបាទបាទអាហ្នឹងក៏យើងមិនដឹងថាក្រុមសាវិបាលហ្នឹងអនុវត្តបែបណាបានជាមានការរិះគន់ពីប្រជាពលរដ្ឋយ៉ាងដូចនេះបាទបាទហើយសំខាន់ណាសំខាន់គឺថាលទ្ធកម្មសាធារណៈការដេញថ្លៃបាទថាតើមានការដេញថ្លៃបាទត្រូវការប្រគល់ប្រជែងដើម្បីតម្លៃថោកដើម្បីចំណេញថវិកាជាតិបាទបាទកាលណាដេញថ្លៃទៅមានក្រុមហ៊ុនច្រើនប្រជែងគ្នាបាទបើកាលណាគាត់បច្ចេកនេះច្រើនតម្លៃក៏កាន់តែទាបទៅតាមនឹងដែរបាទបាទប៉ុន្តែបើគាត់មិនដេញថ្លៃគាត់ធ្វើតែក្រុមហ៊ុនតែមួយអញ្ចឹងក៏វាមិនត្រូវដែរតាមលក្ខណៈច្បាប់ណាបាទអាហ្នឹងគឺការលើកឡើងរបស់ប្រជាប្រដ្ឋទេហើយចំណុចមួយទៀតដែរដែលយើងគិតនោះគឺថាតម្លៃបើយើងដូចអ្វីដែលការលើកឡើងគឺថាខុសគ្នាឆ្ងាយណាស់បាទបាទពីមួយ700,000ជាងហើយមួយទៀត67,000ហ្នឹងបាទបាទខុសគ្នា10ដងណាបាទបាទ10ដងបើអញ្ចឹងថាវិការនោះយើងនិយាយទៅវិសាខ្មែរគេថាបំប៉ោងណាបាទបំប៉ោងអញ្ចឹងមិនដឹងថាយ៉ាងណាទៅទេសង្ឃឹមថាអត្តបទរបស់យើងនេះព័ត៌មាននឹងមានបន្តបន្តទៀតហើយយើងនឹងសបផ្សាយជូនប្រិយមិត្តទស្សនិកជនឲ្យបានជ្រាបកាន់តែច្បាស់ទៀតថារឿងអីខ្លះបានទៅទៅយ៉ាងអញ្ចឹងបាទក៏លោកយេតាមានអីបន្តទៀតបាទបាទជុំវិញរឿងដែលជួសជុលអគារដោយចំណាយថវិការដ្ឋអស់ដល់ទៅជាង770,000ដុល្លារនេះបាទត្រូវបានកម្មវិធីកំណត់រះលើកយកមកនិយាយហើយប្រជាពលរដ្ឋក៏គាត់បានរិះគន់
គាត់បានលើកហេតុផលថាបើសិនជាក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុក៏ដូចជាក្រសួងសុខាភិបាលមានចេតនាដើរឲ្យត្រឹមត្រូវតាមច្បាប់គឺគប្បីតែក្រសួងតែពីរហ្នឹងធ្វើសេចក្តីជូនដំណឹងនៃការជួសជុលអគារហ្នឹងដើម្បីផ្សាយជាសាធារណៈឲ្យក្រុមហ៊ុននានាគាត់ចូលរួមដេញថ្លៃហើយអញ្ចឹងយើងដាក់ទៅប្រហែលថាជួសជុលអគារកំពស់ពីរជាន់ហ្នឹងចំណាយគួរចំណាយថវិកាអស់ប៉ុណ្ណាអញ្ចឹងគេមានថវិកាគោលរបស់គេអញ្ចឹងឲ្យក្រុមហ៊ុនក៏ដេញថ្លៃអញ្ចឹងហើយពេលដែលក្រុមហ៊ុនចូលរួមដេញថ្លៃកាន់តែច្រើនគឺយើងកាន់តែចំណេញថវិកាក៏បានច្រើនដែរចំណេញថវិការដ្ឋហើយយើងមិនចំណាយខ្ជិះខ្ជាអស់ច្រើនអញ្ចឹងបាទប៉ុន្តែដោយយោងតាមថាករណីពិសេសនេះគឺថាលក្ខខណ្ឌដាច់ដោយឡែកបាទអញ្ចឹងតាមប្រសាសន៍របស់លោកវិជ្ជបណ្ឌិតគាត់ថាគាត់ធ្វើអីក៏មានលទ្ធកម្មឬក៏ក្រុមប្រសាភិបាលណាបាទហ្នឹងគឺប្រជាពលរដ្ឋគាត់ឯកភាពថាហ្នឹងជាគោលការណ៍របស់ក្រសួងប៉ុន្តែដូចជាមិនមែនដើរត្រង់លើផ្លូវច្បាប់ទេបាទសម្រាប់ក្រុមមេធាវីខ្លះហ្នឹងគាត់និយាយអញ្ចឹងគាត់ថាគាត់បីដេញថ្លៃទើបមានតុល្យភាពបាទទើបមានតម្លាភាពច្បាស់លាស់បាទបើសិនជាអត់មានការដេញថ្លៃទេគឺបានន័យថាគម្រោងហ្នឹងគឺអត់ពិតប្រាកដទេបាទអត់ជាក់លាក់ទេហើយអាចបង្កប់ទៅដោយអង្គើពុករលួយក៏អាចថាបានព្រោះថាគម្រោងជួសជុលយើងដឹងបើសិនជាយើងចាប់បុគ្គលម្នាក់ឲ្យទៅធ្វើតែម្ដងដែលជាគ្នាគ្នារបស់យើងគឺយើងចំណាយថវិការដ្ឋអស់ច្រើនប៉ុន្តែបើយើងបើកផ្លូវជាសាធារណៈឲ្យគាត់ចូលរួមដេញថ្លៃគឺចំណាយប្រកបជាបន្តប៉ុណ្ណឹងទេបាទព្រោះថាអ្នកវិស្វករសំណង់គាត់បាននិយាយហើយគាត់ថាសំណង់នឹងបើសិនជាវាយតម្លៃឲ្យខ្ពស់បំផុតទៅមកលៀបឆ្នាំជួសជុលដូរការ៉ូដូរទ្វារដូរប្រអួយនឹងថាយ៉ាងច្រើនចុះអស់60,000បាទនឹងសម្រាប់ដំណាក់កាលទី1បាទអញ្ចឹងបានន័យថាអាគាររបស់មន្ទីរពេទ្យលោកសំនេះបាទនឹងមានការជួសជុលលើកទី2ទៀតបាទដំណាក់កាលទី2នេះគឺជាដំណាក់កាលទី1ទេចំណាយអស់ដល់ទៅ770,000 ដុល្លារជាង770,000 ដុល្លារចុះចាំមើលថាតើនៅការជួសជុលដំណាក់កាលទី2នៅឆ្នាំណានោះនឹងចំណាយប្រមាណទៀតបាទអញ្ចឹងសូមទូទស្សនិកជនមេត្តារងចាំតាមដានហើយទូទស្សន៍ធានអឹមនឹងផ្សាយនៅរឿងនេះពេលណាដែលទទួលបានព័ត៌មានថ្មីបាទផ្សាយបន្តបន្តទៀតបាទមិនតឈប់ទេព្រោះសំខាន់ឲ្យឃើញការពិតថារឿងនោះវាបែបណាបាទដើម្បីឲ្យសាធារណជនគាត់បានជ្រាបលោកអស់ចម្ងល់ដែរកុំឲ្យថាចំណាយការប៉ាន់ស្មានរបស់អាខាងក្រៅគាត់ថា50,000បាទហើយដល់ពេលធ្វើមែនតើអស់700,000ជាងអាហ្នឹងជារឿងមួយដែលខ្ជះខ្ជាយបាទថាវិការជាតិរបស់យើងបាទការទន់ធ្ងរហើយប្រព្រឹត្តក្នុងនោះក៏មានការប្រព្រឹត្តអំពើពុករលួយជាតិបើថាដូចអ្វីដែលការចាត់ការមែនណាបាទបើសិនជាមិនមែនទេអាហ្នឹងជារឿងមួយផ្សេងទៀតបាទបើថាមែននោះវាថាច្រើនណាបាទលុយ700,000ទៀតដែលយកតា600,000ជាងទៀតណាបាទអញ្ចឹងបានប្រជាពលរដ្ឋគាត់បានរិះគន់ចេះគាត់ថាដោយសារមានករណីពិសេសនឹងហើយទើបបង្កើតនៅអំពើពុករលួយជាប្រព័ន្ធបាទប៉ុន្តែបើសិនជាអត់មានករណីពិសេសនេះទេគឺអត់មានអំពើពុករលួយកើតឡើងទេបាទអញ្ចឹងយ៉ាងណាមិញទូទស្សន៍ធានអឹមមិនដឹងថារឿងនេះពិតឬមិនពិតក្នុងកម្រិតណាទេបាទប៉ុន្តែតាមប្រសាសន៍របស់លោកវិជ្ជបណ្ឌិតសុគន្ធនឹងគាត់បានមានប្រសាសន៍ហើយគាត់ថាធ្វើអ្វីអ្វីគឺទៅតាមនីតិវិធីទាំងអស់បាទប៉ុន្តែតាមនីតិវិធីនេះត្រូវបានប្រជាពលរដ្ឋខ្លះគាត់រិះគន់គាត់ថាមិនគួរឲ្យមានករណីពិសេសចឹងទេបើមានករណីពិសេសនឹងគ្រប់តែមន្ទីរគ្រប់តែស្ថាប័នគ្រប់តែក្រសួងគឺលុយរត់នឹងខាតបង់កាន់តែច្រើនបាទអញ្ចឹងពួកគាត់បានសំណូមពរទៅដល់ប្រមុខរដ្ឋាភិបាលក៏ដូចជាលោករដ្ឋមន្ត្រីទាំងអស់
មេត្តាសូមលើកយោបល់កុំលើកយកអកណីពិសេសនេះបាទគួរតែលើកយោបល់ទៅសម្ដេចតេជោព្រោះថាគួរបង្កើតក្រុមហ៊ុនឲ្យបានច្រើនដើម្បីចូលរួមដឹកថ្លៃនេះបានមានតម្លាភាពប៉ុន្តែកន្លងមករដ្ឋមន្ត្រីមួយចំនួនខ្ញុំជឿថាអញ្ចឹងលើកយោបល់ទៅសម្ដេចគឺថាយកតែករណីពិសេសទេបាទអញ្ចឹងដោយករណីជួសជុលអាគារនេះអញ្ចឹងលើកយកករណីពិសេសទៅដាក់ព្រោះថានៅក្នុងក្រសួងហេដ្ឋារចនាសម្ព័ន្ធគឺមានគេមានករណីពិសេសហ្នឹងមែនខ្ញុំជឿថាមានប៉ុន្តែករណីពិសេសហ្នឹងកុំឲ្យមានញឹកញាប់ពេកញយពេកបាទញឹកញាប់ពេកញយពេកវាទៅជាអំពើមួយមិនប្រក្រតីហើយវាចំណាយថវិការដ្ឋអស់ច្រើនណាស់បាទព្រោះថាតាមការវាយតម្លៃទ្រុសទ្រុសហ្នឹងអគារហ្នឹងបើនិយាយអស់ទៅថាយើងជួសជុលមិនលើសពី 100,000 ទេយើងនិយាយចាំចោះ 100,000 ដុល្លារទេប៉ុន្តែចំណាយរហូតមកដល់ពេលនេះជាង 77,000 ដុល្លារអញ្ចឹងវាក្រាស់ក្រែលមែនទែនអញ្ចឹងសូមឲ្យអធិការកិច្ចមេត្តាចុះទៅមើលផងថាតើធ្វើនេះប្រក្រតីឬមិនប្រក្រតីព្រោះថាថវិកាដូចជាច្រើនណាស់ហើយជួសជុលហ្នឹងទំហំទំហំនៃការជួសជុលវាតិចតួចប៉ុន្តែការចំណាយវាច្រើនប៉ុន្តែបើសិនជាបំពាក់គ្រឿងបរិក្ខារពេទ្យអាហ្នឹងយើងបាត់យើងគិតទៀតព្រោះអាហ្នឹងគ្រឿងបរិក្ខារពេទ្យសម្ភារៈវាថ្លៃបាទប៉ុន្តែនេះអត់មានបំពាក់គ្រឿងបរិក្ខារទេគឺគ្រាន់តែជួសជុលលៀបថ្នាំតែប៉ុណ្ណោះដូរការ៉ូអីដូរប្រអួយដូរទ្វារទេអញ្ចឹងសូមជួងអីអង្គភាពប្រចាំអំពើបរលួយបាទមេត្តាចុះទៅសួរនាំគាត់បន្តិចមើលថាតើអកនៃពិសេសហ្នឹងវាមានអញ្ចឹងរហូតឬយ៉ាងម៉េចបាទបាទហើយអញ្ចឹងទូទោះធានមិនចោតប្រកាន់ថាខាងលោកខុសឬខាងណាត្រូវទេព្រោះថានេះគ្រាន់តែថាការចំណាយឬការជួសជុលវាហាក់បីដូចជាមិនប្រក្រតីបាទវាខ្ពស់ពេកបាទខ្ពស់ពេកហើយការដេញថ្លៃទៀតសោតហ្នឹងក៏អត់មានទៀតបាទបាទហ្នឹងវាសិតតែរឿងមួយដែលជាការសង្ស័យការមើលទៅមិនទាន់មានភាពត្រឹមត្រូវទៅតាមផ្លូវច្បាប់បាទបាទប្រិមិត្តតើសកម្មជនក៏គាត់សង្ស័យដូចគ្នាបាទប្រជាពលរដ្ឋហ្នឹងក៏ហិតទៅសង្ស័យទៅទៀតដែរថាម៉េចបានទៅជាអញ្ចឹងបាទច្បាប់យើងមានតាលទ្ធកម្មត្រូវម៉េចក៏ដេញថ្លៃយ៉ាងម៉េចអីយ៉ាងម៉េចណាបាទបាទហូតដល់មកដេញថ្លៃហើយក្រុមតែមួយទៅទៀតហើយការចំណាយនឹងទៀតសោតវាកំលៀតខុសគ្នាឆ្ងាយបាទបើសិនជាអស់80,000ឬអស់90,000អីវាមិនបញ្ហាទេបាទតែអស់ទៅដល់60,000ដល់700,000ជាងបាទអាហ្នឹងហើយជាចងល់បាទបើសិនជាអាចថាមានការប្រកាសសាធារណៈបែបណាប្រកាសព័ត៌មានមកដើម្បីយើងខ្ញុំនឹងផ្សព្វផ្សាយនេះជូនទៅប្រិមត្តវិញមកជ្រាបថារឿងហ្នឹងអញ្ចឹងទេនេះបាទកុំចេះតែចោតគាត់បាទរសាអញ្ចឹងមួយចុះពីរអាហ្នឹងវាជារឿងមួយផ្សេងទៀតបាទសំខាន់ឥឡូវនេះការសង្ស័យរបស់ប្រជាពលរដ្ឋនោះគឺថាទី1អត់មានគឺដាច់ការដាច់ថ្លៃទី2ការចំណាយគឺខ្ពស់ពេកបាទករណីពិសេសទៀតបាទអញ្ចឹងទេមានតែប៉ុណ្្នឹងចំណុចទេដែលត្រូវមានការសង្ស័យនិងមានចំណល់បាទបាទអញ្ចឹងដើម្បីបិទបញ្ចប់នៃកម្មវិធីព័ត៌មានបាទកំណត់រះនេះនៅផ្សាយព័ត៌មាននៃមន្ទីរពេទ្យព្រះកុសុមៈបាទបាទសូមស្លេះតែប៉ុណ្ណេះសិនបាទខ្ញុំទូទោះធានអឹមនឹងលើកយកមកផ្សាយនៅលេខបន្តបន្តទៀតគណៈពេទ្យណាដែលទទួលបានព័ត៌មានថ្មីបាទហ្នឹងហើយអញ្ចឹងខ្ញុំសូមជូន